ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រមៀននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាគួរឲ្យសរសើរណាកំពូលតារាចម្រៀង2រូបនិងឯកឧត្តមពីស្រស់បានចូលរួមគាំទ្រផ្សារទំនើបផលិតផលបាទធម្មជាតិលេងនវត្រាបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនាពេលថ្មីៗនេះបាទដែលទើបតែវិវត្តបាទគឺលោកអង្គញាលេងនវត្រាបាទលោកមានគំនិតចង់បង្កើតផ្សារបាទផលិតផលកសិករខ្មែរបាទដើម្បីទិញយកមកលក់បាទជូនប្រជាពលរដ្ឋនៅបាទក្នុងប្រទេសកម្ពុជាយើងដើម្បីបាទកាត់បន្ថយនៅសារធាតុគីមីក៏ដូចជាបាទកាត់បន្ថយការនាំចូលបន្លែផ្លែឈើពីបរទេសពីព្រោះថាលោកផ្ដោតសំខាន់ទៅលើបន្លែដែលគ្មានសារធាតុគីមីហើយបាទលោកសូមឲ្យមានក្រសួងពាក់ព័ន្ធបាទធ្វើការជួយត្រួតពិនិត្យនិងពិភាក្សាអំពីបញ្ហាក៏ដូចជាបាទការធ្វើបាទយ៉ាងម៉េចដើម្បីកុំឲ្យមានសារធាតុគីមីលក់នៅក្នុងបាទទីផ្សារដែលលោកបង្កើតនៅក្នុងការបង្កើតឡើងនេះបាទហាក់បីដូចជាចង់លើកស្ទួយបាទរឿងដែលប្រជាពលរដ្ឋក៏ដូចជាកសិករខ្មែរនៅក្នុងពេលបច្ចុប្បន្នបាទកំពុងតែដាំដុះបាទបន្លែបង្ការនានាជាច្រើននៅក្នុងប្រទេសប៉ុន្តែហាក់បីដូចជាមិនសូវមានទីផ្សារហើយក៏ជារឿងដ៏ល្អមួយដែលលោកអុកញ៉ាបាទមានគំនិតបែបនេះគឺកាត់បន្ថយការចំណាក់ស្រុកអំពីប្រជាពលរដ្ឋខ្មែរផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeប្រិយមិត្តប្រកាសជាជ្រាបហើយថាលោកអុកញ៉ាលេងនវត្រាបានផ្សព្វផ្សាយឲ្យដឹងថាផ្សារទំនើបបាកសិផលធម្មជាតិដំបូងគេនៅកម្ពុជាខ្ញុំសម្រេចបើកផ្សារទំនើបផលិតផលបាធម្មជាតិមានទីតាំងកណ្ដាលបាននៅអូឡាំពិកហើយបាត្រៀមបង្កើតបា250សាខានៅក្នុងរាជធានីភ្នំពេញដែលទិញតែកសិផលបារបស់កសិករខ្មែរតែប៉ុណ្ណោះបាចូលមកលក់សូមបងប្អូនកសិករទាំងអរបាទជួយផលិតហើយផលិតលឹងបដោតសំខាន់ទៅលើគុណភាពបាទសុខភាពជាចម្បងទើបខាងផ្សាររបស់ខ្ញុំទទួលទិញយកដែលត្រូវឆ្លងកាត់ការត្រួតពិនិត្យពីអង្គការនិងស្ថាប័នពាក់ព័ន្ធដែលបញ្ជាក់អំពីគុណភាពសុខភាពពិតប្រាកដបាទទើបបាទចូលផ្សារខ្ញុំបានសូមបញ្ជាក់បងប្អូនកសិករបាទប្រយ័ត្នប្រយែងនៅក្នុងការប្រើប្រាស់សារធាតុគីមីបាទដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពបាទនោះខាងផ្សារទំនើបរបស់ខ្ញុំមិនទទួលទិញនោះទេខ្ញុំបាទត្រូវការជ្រើសរើសបុគ្គលិកផ្នែកបាទសេវាកម្មចំនួន400នាក់ដែលផ្ដល់អតិភិបបាទជានិស្សិតកសិកម្មឬអ្នកដែលចូលចិត្តកសិកម្មនៅពេលសម្ភាសជាប់ជាបុគ្គលិកបាទទាំងអស់ត្រូវទទួលបានម៉ូតូ Honda Trim 2020ម្នាក់មួយគ្រឿងដែលត្រូវចុះកង់ត្រាយជាមួយនឹងផ្សាររបស់ខ្ញុំរយៈពេលវែងអ្នកដែលមានបំណងចង់ដាក់ពាក្យសូមតាក់ទងតាមរយៈបាទក្រោមលេខទូរស័ព្ទ066បាទ43ដើមនិង43ដើមខ្ញុំបាទលេងនវត្រាបាទសូមគោរពសូមស្នើសុំនៅស្ថាប័នក្រសួងបាទដែលពាក់ព័ន្ធមេត្តាជួយសម្របសម្រួលដល់ខ្ញុំបាទនេះផងដើម្បីមានការងាយស្រួលនឹងទទួលបានបាទគុណភាពភាពជោគជ័យសម្រាប់ក្រុមហ៊ុនផ្សេងឬបងប្អូនដែលមានបំណងចង់ចូលរួមនៅលើគម្រោងបាទនេះឬមានចំណេះដឹងបាទអ្វីបន្ថែមអាចតទៅមកបាទលេខខាងលើដើម្បីពិភាក្សាបាទដាក់គោលដៅបន្ថែមដើម្បីឲ្យបាទផ្សារទំនើប
កសិផលនេះបានទទួលបាននៅភាពជោគជ័យនិងពិតប្រាកដសម្រាប់ការទទួលទិញបាទពីបងប្អូនកសិករបាទជាពិសេសនោះគឺមានតែបងប្អូនបាទទាំងអស់មេត្តាគ្រប់គ្រងផលិតផលបាទកសិផលកធម្មជាតិបាទស្ទើរផ្សារទំនើបនេះអាចបាទឈ្មោះទៅរកភាពជោគជ័យអស្ចារ្យបានព្រោះបាទផ្សារទំនើបបាទកសិផលនេះប្រឈមនឹងការខាតបាទខ្លាំងបំផុតតែយ៉ាងណាខ្ញុំបដិញ្ញាចារ្យបាទប្រឹងប្រែងឲ្យអស់លទ្ធភាពក្រៃពីបានឃើញការបង្ហោះសាររបស់លោកអុកញ៉ាលេងនវត្រារួចមកស្រាប់តែបានបានមានអ្នកគាំទ្រយ៉ាងខ្លាំងអំពីសំណាក់ប្រជាពលរដ្ឋយើងចំពោះមកគម្រោងការបង្កើតផ្សារខាងលើនេះហើយបាទជាពិសេសទៀតនោះយើងក៏សង្កេតឃើញមានកម្ពូលតារាចម្រៀងបាទចំនួន2ឌួងគឺលោកខេមរៈស្រីមុនបាទរួមទាំងបាទឯកឧត្តមពីស្រោបាទបានគាំទ្រយ៉ាងពេញទំហឹងដោយបាទម្នាក់ៗបាទលើកឡើងយ៉ាងដូចនេះថាទី1តារាចម្រៀងនៅក្នុងផលិតកម្មថោនគឺបាទបុរសសំឡេងស្អកលោកខេមបានប្រកាសខ្លួននឹងចូលរួមលើកស្ទួយបាទនៅក្នុងយុទ្ធនាការខាងលើនេះដោយមិនយកប្រាក់កម្រៃពីការផ្សព្វផ្សាយពាណិជ្ជកម្មនេះនោះឡើយលោកខេមបានសរសេរប្រាប់ឲ្យដឹងថាបាទជាពិតជាពិសេសណាស់បាទខ្ញុំបាទខេមសូមប្រកាសថានឹងចូលរួមផ្សព្វផ្សាយសារទំនើបកសិផលបាទធម្មជាតិលេងនវត្រាដោយឥតគិតថ្លៃដើម្បីជួយជំរុញនិងលើកទឹកចិត្តដល់កសិករបង្កើតនៅលើទីផ្សារបាទពិតប្រកបសម្រាប់ពុកម៉ែបងប្អូនកសិករជាពិសេសបាទសូមអំពាវនាវដល់បងប្អូនកសិករបាទសូមទោសបាទបងប្អូនសិល្បករសិល្បករនីទាំងអស់មេត្តាចូលរួមផ្សព្វផ្សាយនិងលើកទឹកចិត្តដើម្បីឲ្យពុកម៉ែបងប្អូនទទួលបាននៅអាហារដែលគ្មានសារធាតុគីមីដែលគិតទៅលើសុខភាពជាចម្បងទី2លោកខេមរៈស្រីមុនលោកក៏បានគ្រប់គ្រងនិងបំផុសបាននៅក្នុងភេកផ្លូវការរបស់លោកផងដែរថាបាទខ្ញុំបាទខេមរៈស្រីមុនសូមប្រកាសថានឹងចូលរួមផ្សព្វផ្សាយផ្សារទំនើបបាទកសិផលធម្មជាតិលេងនវត្រាបាទដោយឥតគិតថ្លៃដើម្បីជួយជំរុញលើកទឹកចិត្តដល់កសិករនិងបង្កើតនៅលើទីផ្សារពិតប្រាកដសម្រាប់ពុកម៉ែបងប្អូនកសិករជាពិសេសបាទសូមអំពាវនាវដល់បងប្អូនកសិករបាននិងសិល្បករសិល្បករនីទាំងអស់មេត្តាចូលរួមផ្សព្វផ្សាយនិងលើកទឹកចិត្តបាទដើម្បីកុំឲ្យពុកម៉ែបងប្អូនទទួលបាននៅអាហារដែលគ្មានសារធាតុគីមីគិតទៅលើសុខភាពជាចម្បងទី3ចំពោះលោកឯកឧត្តមពីស្រោសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដោតយោបល់នៃគណៈបកយុវជនកម្ពុជាក្រោយឃើញការបង្ហោះសាររបស់លោកអុកញ៉ារួចមកស្រាប់តែបានគាំទ្រយកយ៉ាងខ្លាំងចំពោះបាទគម្រោងបង្កើតផ្សារខាងលើនេះនឹងបានធ្វើការលើកឡើងយ៉ាងដូចនេះថាខ្ញុំទទួលព័ត៌មានថាអុកញ៉ាម្នាក់នឹងបង្កើតផ្សារបើបន្លែទំនើបគ្មានសារធាតុគីមីបើសិនជាព័ត៌មាននេះវាគឺជាការពិតហើយអាចបង្កើតបានមែននោះបើវាជារឿងដ៏ល្អខ្លាំងណាស់ដើម្បីថែរក្សាសុខភាពដល់ប្រជាជនខ្មែរជាពិសេសបើបង្កើតទីផ្សារកសិកម្មជួយដល់បើប្រជាកសិករខ្មែររបស់យើងឲ្យមានបើមុខរបរបង្កើននឹងជីវភាពរបស់ពួកគាត់ផងដែរហើយម្យ៉ាងវិញទៀតផ្សារអនឡាញនេះអាចជួយដល់កសិករខ្មែរដោះបាននៅបំណុលធនាគារដែលពួកគាត់បាទកំពុងតែជំពាក់ព្រមទាំងបាទបានចូលរួមសង្គ្រោះនៅវិស័យកសិកម្មនៅកម្ពុជាបានមួយផ្នែកផងដែរបាទមានទីផ្សារកសិកម្មវាបាទគឺល្អសម្រាប់កសិករខ្មែរមានសង្ឃឹមបាទរស់សមរម្យ
នៅក្នុងន័យនេះផងដែរសូមក្រសួងកសិកម្មបាននឹងបាទក្រសួងពាក់ព័ន្ធជួយសម្រួលបាទកិច្ចការមួយចំនួនដល់គម្រោងផ្សារបន្លែបាទទំនើបនេះបាទឲ្យដំណើរការរលូនផងសម្រាប់ខ្ញុំគឺសូមគ្រប់គ្រងចំពោះបាទគម្រោងផ្សារបន្លែទំនើបនេះដើម្បីចូលរួមលើកស្ទួយជីវភាពប្រជាកសិករយើងពេជ្រស្រស់នៅថ្ងៃទី29ខែ12ឆ្នាំ2019ជាចុងក្រោយសង្ឃឹមថាប្រជាពលរដ្ឋយើងនិងអ្នកសិល្បៈយើងនាំគ្នាជួយផ្សព្វផ្សាយនិងចូលរួមបានលើកស្ទួយផលិតផលជាតិយើងទាំងអស់គ្នាបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា